សូមជម្រាបសួរទស្សនិកជនដែលកំពុងតាមដានកម្មវិធីព័ត៌មានទ្រទស្សន៍ឡានវីឌីជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃច័ន្ទទី14ខែតុលាឆ្នាំ2019នេះរួមមានអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលត្រូវជន់មិនស្គាល់មុខវាយនៅតែបារម្ភពីសុវត្ថិភាពកម្មករ3នាក់ត្រូវចំណាយយោងសង្កត់ស្លាប់ក្នុងអគារកំពុងសាងសង់កម្ពុជា20ជាន់តឡាការខត់ខ្លួនកម្មកររបស់អង្គការស្រីចន្ទភូ8នាក់ទួនាំគ្រឿងហុំពាត់យកដីចម្ការរបស់រដ្ឋរួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតនឹងជម្រាបជូនទស្សនិកជនទស្សនាជាបន្តបន្ទាប់លំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាអតីតចៅសង្កាត់កោះដាច់និងអតីតប្រធានអង្គរៈមេបកប្រឆាំងដែលរងការវាយប្រហារធ្ងន់ធ្ងរពីសំណាក់ជនមិនស្គាល់មុខបង្ហាញក្តីបារម្ភពីសវត្ថភាពផ្ទាល់ខ្លួនក្រោយពីសមត្ថកិច្ចមិនទាន់ចាប់ខ្លួនជនល្មើសបានសង្គមស៊ីវិលយល់ថាប្រសិនបើសមត្ថកិច្ចនៅតែមិនអាចចាប់ខ្លួនជនណៃដល់បានពិតជាបង្កហានិភ័យដល់ជនរងគ្រោះព្រមទាំងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌នៅកម្ពុជាលោកសោតសុខប្រាថ្នារាយការណ៍ព័ត៌មាននេះអតីតចៅសង្កាត់កោះដាច់និងអតីតប្រធានកងអង្គរៈលោកសំរងស៊ីស្នើឲ្យសមត្ថកិច្ចទាំងអស់ពន្លឿននីតិវិធីស៊ើបអង្កេតរកជនល្មើសដែលបានប្រើប្រាស់អំពើហិង្សាមកលើពួកគេឲ្យបានឆាប់រហ័សពីព្រោះថាពួកគេចេះតែបារម្ភពីសុវត្ថិភាពនឹងការរស់នៅក្នុងភាពមិនស្ងប់ចិត្តបើសមត្ថកិច្ចមិនទាន់ចាប់ខ្លួនជនដៃដល់យកមកផ្តន្ទាទោសតាមច្បាប់នោះទេអតីតចៅសង្កាត់កោះដាច់មកពីគណៈបក្សសង្គ្រោះជាតិលោកស៊ិនបូណាលើកឡើងថាក្រោយកើតហេតុការណ៍វាយដំរុកលោកបណ្ដាលឲ្យបាក់ដៃ3កំណាត់លោកបានដាក់ពាក្យប្តឹងទៅសមត្ថកិច្ចសង្កាត់ជ្រោយចង្វាតែមកទល់ពេលនេះពុំទាន់មានតម្រុយយុត្តិធម៌នៅឡើយទេបញ្ហានេះលោកនៅតែបារម្ភពីសុវត្ថិភាពរហូតដរាបណាសមត្ថកិច្ចនៅមិនទាន់ចាប់ខ្លួនអ្នកប្រព្រឹត្តឃើញនោះទេសពថ្ងៃខ្ញុំប្រាប់ឲ្យអស់ថាខ្ញុំនៅតែបារម្ភពីសុវត្ថិភាពខ្លួនខ្ញុំអញ្ចឹងអ្វីក៏ដោយគាត់ថាខ្ញុំវាអត់ហ៊ានចេញមកគេអីណាឲ្យលើកទីនឹងទីដោយសារខ្ញុំនៅតែបារម្ភវានៅតែមានការព្រួយបារម្ភពីសុវត្ថិភាពខ្លួនខ្ញុំខ្ញុំមានតែម្យ៉ាងគឺខ្ញុំសំណូមពរសូមឲ្យអាជ្ញាធរដែនដីហ្នឹងមានតែជួយវិញមុខរកជំនួយដល់ដើម្បីខ្ញុំកាត់ទូតាមព្រោះច្បាប់ឲ្យឆាប់ឆាប់ដោយសារអីកាលណាខ្ញុំមកដឹងថាជំនល្មើសអ្នកណាខ្ញុំនៅតែបារម្ភអញ្ចឹងចំណែកអតីតប្រធានកងអង្គរៈលោកសំរងស៊ីលោកពួកចន្ទាដែលត្រូវជន់មិនស្គាល់មុខវាយពីក្រោយបណ្ដាលឲ្យបែកក្បាលលើកឡើងថាលោកមិនមានសង្ឃឹមថាសមត្ថកិច្ចអាចរកមុខជន់ល្មើសយកមកផ្ដន្ទាទោសបាននោះទេដោយថាសមត្ថកិច្ចអាចចាប់ខ្លួនបានតែអតីតសកម្មជនគណបក្សសង្គ្រោះជាតិតែប៉ុណ្ណោះអូបងអើយដូចខ្ញុំថាអញ្ចឹងអានឹងវាមមតែអានៅពេកលៀបគេឃើញស្គាល់ចាប់មិនបានផងមមតែអាខ្ញុំមើលមិនឃើញហងមិនទៅចាប់បានមនុស្សទៅបាយដូចនិយាយថាចាប់នឹងវាមិនដាល់ចាប់បានទេតាមពីតាមមកវាធ្វើបាបទៅយើងមិនដាល់នេះចាប់បានទេឥឡូវមិនអត់ចាប់ពួកប្រឆាំងវិញបានចាប់បានណា VOD បានព្យាយាមសុំការឆ្លើយតបពីស្នងការនគរបាលក្រុងភ្នំពេញលោកសថេននិងអ្នកណាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនជាច្រើនសារតែគ្មានការឆ្លើយតបទេនៅថ្ងៃនេះយ៉ាងនេះក្តីកាលពីថ្ងៃទី1តុលាអគ្គស្នងការរងនគរបាលជាតិនិងជាស្នងការនគរបាលរាជធានីភ្នំពេញលោកសោថេតអះអាងថាសមត្ថកិច្ចកំពុងស៊ើបអង្កេតករណីហិង្សាទាំងពីរតាមនីតិវិធីដើម្បីឈានទៅកំណត់មុខសញ្ញាឲ្យបានច្បាស់លាស់ជាមុននាយករងអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតយល់ថាកាលណាមានអំពើហិង្សាទៅលើអតីតមន្ត្រីបកប្រឆាំងកាន់តែច្រើនហើយគ្មានការស៊ើបអង្កេតឈានទៅចាប់ខ្លួនជនល្មើសយកមកផ្ដន្ទាទោសតាមច្បាប់ត្រឹមត្រូវទេនិងបង្កើតជាវប្បធម៌និទានភាពដែលប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌សង្គមនិងបង្ហាញអំពីការអនុវត្តច្បាប់ដែលមានស្តង់ដារ2ផងដែរ
វាប៉ះពាល់ដល់ដំណើរការនៃប្រព័ន្ធយុត្តិធម៌យើងការផ្ដល់រយុត្តិធម៌សម្រាប់ជនរងគ្រោះហើយក៏វាបង្កហានិភ័យដែលមានភាពភ័យខ្លាចចំពោះជនរងគ្រោះហើយនិងអ្នកដទៃផ្សេងទៀតដែរដែលមើលឃើញគំរូនៅហើយទាំងអស់នេះគឺវាប៉ះពាល់ធ្ងន់ធ្ងរសម្រាប់ដំណើរការនៃប្រព័ន្ធយុត្តិធម៌ឬក៏ដំណើរការនៃកិច្ចការពីសន្តិសុខនិងសុវត្ថិភាពចំពោះបុគ្គលណាគ្រប់រូបនឹងលោកអំសម្អាតបញ្ជាក់ថាមកទល់ថ្ងៃទី14តុលាមានករណីអតីតសកម្មជនគណៈបកសង្គ្រោះជាតិដែលរងអំពើហិង្សាដោយជនមិនស្គាល់មុខបានមកសុំកិច្ចអន្តរាគមន៍ពីអង្គការលីកាដូមានចំនួន6ករណីអតីតប្រធានកងអង្គរៈលោកសំរងស៊ីត្រូវបានជនមិនស្គាល់មុខវាយដំឲ្យរងរបួសបែកក្បាលកាលពីថ្ងៃទី22កញ្ញាទាំងកណ្ដាលថ្ងៃនៅក្បែរស្នាក់ការអតីតគណៈបកសង្គ្រោះជាតិសង្កាត់ចាក់អង្រែក្រំគណៈលោកកំពុងចេញទៅទិញអាហាររយៈពេល3ថ្ងៃក្រោយការវាយដំលើលោកពួកចន្ទាអតីតចៅសង្កាត់កោះដាច់គណៈបកសង្គ្រោះជាតិលោកស៊ិនបូណាក៏ត្រូវបានជន់ដៃដល់វាយទាំងកណ្ដាលថ្ងៃនៅសង្កាត់ជ្រោយចង្វារាជធានីភ្នំពេញបណ្ដាលឲ្យបាក់ដៃឆ្វេង3កំណាត់និងក្រមមួយចំហៀងខ្លួនពួកគេទាំងពីរសុទ្ធតែអះអាងថាករណីហិង្សាមកលើពួកគាត់ពុំមែនជារឿងគំនុំបុគ្គលឡើយប៉ុន្តែជារឿងនយោបាយតែម្ដងកម្មករសំណង់ចំនួន3នាក់ត្រូវបានចន្ទាយោងសង្កត់ស្លាប់នៅអគារកំពុងសាងសង់មួយកន្លែងកម្ពស់24ជាន់នៅក្នុងសង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញតាមសាច់ញាតិជនរងគ្រោះដែលនៅកន្លែងកើតហេតុជនរងគ្រោះទាំង3នាក់នោះបានស្លាប់តាំងពីថ្ងៃសៅរ៍ប្រភពដដែលបានឲ្យដឹងទៀតថាជនរងគ្រោះទាំង3នាក់នោះរួមមានឈ្មោះយ៉ែមទីនភេទប្រុសអាយុ35ឆ្នាំរស់នៅភូមិសន្លេះឃុំត្រពាំងព្រះស្រុកព្រៃឈរខេត្តកំពង់ចាមឈ្មោះសុកសម្បត្តិភេទប្រុសអាយុ21ឆ្នាំរស់នៅភូមិតាធាវឃុំជ័យស្រុកកំពង់ស្វាយខេត្តកំពង់ធំនិងឈ្មោះធីមធីរងអាយុ31ឆ្នាំរស់នៅភូមិត្រពាំង3ឃុំបារាយស្រុកព្រៃឈរខេត្តកំពង់ចាមសពពួកគេទាំង3នាក់បានប្រទះឃើញនៅគៀបនឹងជាប់ក្រោមចន្ទាយោងក្នុងអគារខាងលើនៅពេលល្ងាចថ្ងៃអាទិត្យទី13ខែតុលាពីម្សិលមិញនេះបើយោងតាមប្រភពពីក្រុមគ្រួសារជនរងគ្រោះហេតុការខាងលើកើតឡើងនៅពេលដែលជនរងគ្រោះទាំង3កំពុងដោះដៃជន្ទាលតាមប្រហោងចន្ទាយន្តនៃអគារតាមចន្ទាយោងមកទុកលុះសារចុះដល់ជាន់ទី16ចន្ទាយោងក៏ដាច់ធ្លាក់មករហូតដល់ជាន់ក្រោមសង្កត់ពួកគេស្លាប់តែម្ដងVOD មិនអាចសុំការតាក់ទងបំភ្លឺហេតុការណ៍នេះពីអធិការខណ្ឌដូនពេញលោកតេនច័ន្ទសាបានទេនរសៀលថ្ងៃនេះដោយលោកថាកំពុងជាប់រវល់ប្រជុំហើយថានឹងបញ្ជូនមន្ត្រីទៅពិនិត្យមើលរហូតមកទល់នឹងរសៀលថ្ងៃនេះសាកសពរបស់ជនរងគ្រោះត្រូវបានកាយចេញពីក្រោមចន្ទាយោងហើយក្រុមគ្រួសារជនរងគ្រោះកំពុងចរចាយកថ្លៃសំណងជាមួយនឹងម្ចាស់ការដ្ឋានដោយភាគីគ្រួសារជនរងគ្រោះទាមទារសំណងចំនួន3000ដុល្លារបូករួមទាំងថ្លៃដឹកជញ្ជូនសាកសពទៅធ្វើបុណ្យនៅស្រុកកំណើតឯម្ចាស់ការដ្ឋានយល់ព្រមសង2000ដុល្លារយោងតាមលិខិតអនុញ្ញាតពីក្រសួងដែនដីនិងនគរូបនីយកម្មបិទលើរបងការដ្ឋានអគារកំពុងសាងសង់កំពស់24ជាន់នោះមានម្ចាស់ឈ្មោះអ្នកស្រីប៉ាវងសំភារៈនិងអ្នកស្រីប៉ាវងទឹកសាសាងសង់ឡើងលើផ្ទៃដីសរុបជាង80លានម៉ែត្រក្រឡាឬផ្លូវលេខ65ផ្លូវលេខ80និងផ្លូវលេខ47ក្នុងភូមិ10សង្កាត់ស្រះចោខណ្ឌដូនពេញរាជធានីភ្នំពេញ
កាលពីចុងសប្តាហ៍មុនកម្មកររាប់ពាន់នាក់បម្រើការងារនៅរោងចក្រមួយក្នុងខេត្តពោធិ៍សាត់បានតវ៉ាបាត់ផ្លូវជាតិលេខ5ជាច្រើនម៉ោងដើម្បីទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយវិវាទការងារជូនពួកគេប៉ុន្តែនៅថ្ងៃនេះកម្មករទាំងនោះអះអាងថាបានសម្រេចចូលធ្វើការងារវិញបន្ទាប់ពីថៅកែដោះស្រាយបញ្ចប់វិវាទនៅចុងសប្តាហ៍នេះលោកខុតសកុនរាយការណ៍ព័ត៌មាននេះកម្មករកម្មការនីបម្រើការងារនៅរោងចក្រមួយស្ថិតក្នុងស្រុកកកូខេត្តពោធិ៍សាត់បានសម្រេចចូលធ្វើការងារវិញហើយនៅថ្ងៃច័ន្ទនេះក្រោយពីថៅកែសន្យាដោះស្រាយសំណើទាមទាររបស់ពួកគេកាលពីថ្ងៃទី12ខែតុលាកម្មកររាប់ពាន់នាក់បម្រើការងារនៅរោងចក្រកាត់ដេរសម្លៀកបំពាក់តៃអ៊ីស៊ីស្ថិតក្នុងស្រុកកកូខេត្តពោធិ៍សាត់បានផ្ទុះការតវ៉ាបិទផ្លូវជាលេខ5ដើម្បីទាមទារទៅថៅកែឲ្យបើកប្រាក់បំណាច់ឆ្នាំប្រាក់អតីតភាពការងារប្រាក់រង្វាន់និងអង្ករ15គីឡូដែលមិនបានបើករយៈពេល5ខែមកហើយនោះកម្មករផ្នែកត្រួតពិនិត្យលោកជាសូណាប្រាវ VOD ថាបើទោះបីជារដ្ឋាភិបាលបានចេញសេចក្តីណែនាំរំលឹកទៅគ្រប់ភាគីរោងចក្រទាំងអស់ឲ្យទូទាត់ប្រាក់អតីតភាពការងារជូនកម្មករទៅតាមច្បាប់6ខែម្ដងក៏ដោយគឺរោងចក្រតៃអ៊ីស៊ីមិនបានអនុវត្តតាមនោះទេលោកបន្តថាថៅកែរោងចក្រនេះបានត្រឹមតែសន្យាបើកថ្ងៃនេះថ្ងៃនោះតែប៉ុណ្ណោះគេបានទៅសួររដ្ឋបាលដែររដ្ឋបាលវាអត់ដោះស្រាយឲ្យកម្មកជាលើហេតុផលថាបើចង់បានលុយនឹងគេឲ្យយើងក្តាស់ឈប់ទៅគេទូទាត់ឲ្យគេម្រងធ្វើនឹងយូរហើយមិនដែរដល់ពេលវាសន្យាថ្ងៃនេះថ្ងៃនោះគេចាំមើលម្ដងទៅពីរដងអត់ឃើញមកគេចាប់ផ្ដើមធ្វើដែរអតីតភាព 5% នឹងឯងរំលឹកអតីតភាព 5% នឹងក៏វានៅជាពាក់ដែរបងកម្មកររូបនេះឲ្យដឹងថាក្រុមកម្មករសម្រេចបើកផ្លូវនឹងចូលធ្វើការងារវិញបន្ទាប់ពីអភិបាលខេត្តពោធិ៍សាត់លោកម៉ៅធនិនចុះទៅសម្រោចសម្រួលនឹងសន្យាជំរុញទៅថៅកែឲ្យដោះស្រាយជូនកម្មករនៅថ្ងៃទី18តុលាខាងមុខនេះហើយថាប្រសិនបើថៅកែមិនដោះស្រាយឲ្យកម្មករតាមការសន្យាទេពួកគេនឹងនាំគ្នាតវ៉ាម្ដងទៀត VOD មិនអាចសុំការឆ្លើយតបពីតំណាងរោងចក្របានទេចំពោះករណីនេះអភិបាលខេត្តពោធិ៍សាត់លោកម៉ៅធនិនមានប្រសាសន៍ថាក្រុមការសម្រោចសម្រួលរបស់លោកនឹងអាជ្ញាធរពាក់ព័ន្ធរួចមកគឺភ្នាក់ងាររោងចក្របានយល់ព្រមដោះស្រាយលក្ខខណ្ឌទាំង4ចំណុចជូនកម្មករដោយថាភ្នាក់ងាររោងចក្រសម្រេចបើកប្រាក់អតីតភាពនិងប្រាក់ផ្សេងផ្សេងទៀតនោះជូនកម្មករនៅថ្ងៃទី18ខែតុលាខាងមុខនេះហើយលោកបន្តថាប្រសិនបើភ្នាក់ងាររោងចក្រមិនអនុវត្តតាមកិច្ចព្រមព្រៀងនោះទេអាជ្ញាធរនឹងមានវិធានការផ្លូវច្បាប់អត់ទេការងារនឹងដោះរួចរាល់អស់ហើយតើកូនក្មួយយើងលោកសុកចិត្តហើយខាងគិតពីខាងរោងចក្រក៏លោកឯកភាពហើយព្រោះក្នុងនាមខ្ញុំជាអាណាព្យាបាលនៅក្នុងខេត្តនេះអ្នកដែលនិយាយជាមួយខ្ញុំគឺអ្នកដែលមានសិទ្ធិសម្រេចអត់មានតែនិយាយត្រឡប់ត្រឡាញ់បាននិយាយសកម្មជាច្បាប់តាប្រធានសហព័ន្ធសហជីពចលនាកម្មករលោកប៉ៅស៊ីណាបានសរសេរលើ Facebook របស់លោកនៅថ្ងៃនេះថារោងចក្រកាត់ដេរសម្លៀកបំពាក់តៃអ៊ីស៊ីកំពុងរំលោភសិទ្ធិកម្មករយ៉ាងធ្ងន់ធ្ងរនិងបានកេងប្រវ័ញ្ចលើកម្មករនយោជិកទៀតផងដោយលោកថាឋានៈគ្រប់គ្រងក្រុមហ៊ុនហ៊ានរំលោភបំពានច្បាប់បែបនេះដោយសារតែមានមន្ត្រីមានអំណាចមួយចំនួនកាងនៅពីក្រោយលោកប៉ៅស៊ីណាបានស្នើទៅប្រមុខរដ្ឋាភិបាលឲ្យពិនិត្យនិងលុបបំបាត់វប្បធម៌យកអំណាចទៅកាងឲ្យក្រុមហ៊ុនពីសំណាក់មន្ត្រីមួយចំនួននោះចោលដើម្បីជួយដល់កម្មករបើតាមកម្មកររោងចក្រតៃអ៊ីស៊ីមានកម្មករប្រហែលជាង10000នាក់កំពុងបម្រើការងារនៅទីនោះប
លោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិចុងក្រោយតុលាការខេត្តមណ្ឌលគិរីនៅព្រឹកថ្ងៃនេះបានសួរនាំកម្មកតារបស់អង្គការស្រីចន្ទធូចំនួន8នាក់ពាក់ព័ន្ធនឹងការធ្វើសកម្មភាពដាំបង្គោលថ្មពាត់យកដីរបស់រដ្ឋកាលពីម្សិលមិញនេះមន្ត្រីសង្គមស៊ីវិលជំរុញទៅមន្ត្រីតុលាការធ្វើការឈលលើគោលការណ៍ឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ដល់ភាគីដែលពាក់ព័ន្ធព័ត៌មាននេះរាយការណ៍ដោយខ្ញុំបាទដូចតទៅតុលាការខេត្តមណ្ឌលគិរីនៅព្រឹកនេះបានសួរនាំកម្មកររបស់អង្គការស្រីចន្ទធូចំនួន8នាក់ដោយសង្ស័យថាពាក់ព័ន្ធនឹងសកម្មភាពដាំបង្គោលថ្មពាក់ព័ន្ធយកដីចម្ការរបស់រដ្ឋអង្គការស្រីចន្ទធូជាអ្នកចាត់ការទូទៅក្រុមហ៊ុនសវណ្ណ NG កាលពីថ្ងៃទី16ខែសីហាឆ្នាំ2019អ្នកជំនួញដីធ្លីរូបនេះក៏ត្រូវបានព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញលោកកៅសុធាចាត់ប្រកាន់ពីបទឆោបោកពាក់ព័ន្ធនឹងសំណុំរឿងលក់ដីខ្ចាល់ទំហំ10000មេត្រការ៉េដែលមានទីតាំងស្ថិតនៅភូមិព្រែកចាស់ឃុំវិហារសួរស្រុកខ្សាច់កណ្ដាលខេត្តកណ្ដាលផងដែរព្រះរាជអាជ្ញារងអមសាលាដំបងខេត្តមណ្ឌលគិរីលោកមុំវណ្ដាអះអាងថាលោកបានសហការជាមួយនាយខណ្ឌរដ្ឋបាលព្រៃឈើឃាត់ខ្លួនកម្មករអង្គការស្រីចន្ទធូចំនួន8នាក់កាលពីវេលាម៉ោង3រសៀលម្សិលមិញពាក់ព័ន្ធការធ្វើសកម្មភាពដាំបង្គោលថ្មនឹងដាំដើមឈើពាត់យកដីចម្ការស្រល់របស់រដ្ឋបាលព្រៃឈើស្ថិតនៅភូមិបូរាំងឃុំសែនមនោរមស្រុកអូរាំងខេត្តមណ្ឌលគិរីយើងកំពុងតែធ្វើការផ្ទៀងផ្ទាត់ថាតើនៅក្នុងចំណោមមនុស្ស8នាក់នេះខ្ញុំមិនបាននិយាយថាណាជាកម្មករណាជាអីទេយើងយកមកសួរប៉ះសិនហើយវាពាក់ព័ន្ធប៉ុណ្ណាហើយបើគាត់មិនពាក់ព័ន្ធទេគ្រាន់តែត្រូវបានគេជួលមកអាហ្នឹងគាត់មានប្រយោជន៍នៅក្នុងជាសាស្ត្រីដើម្បីឲ្យយើងទទួលបានព័ត៌មានបន្ថែមឬក៏លម្អិតក្នុងករណីហ្នឹងនាយខណ្ឌរដ្ឋបាលព្រៃឈើប្រចាំខេត្តមណ្ឌលគិរីលោកអ៊ុំវ៉ាន់សុភ័ក្របានឲ្យដឹងថាក្នុងចំណោមមនុស្សដែលខាត់ខ្លួនទាំង8នាក់នោះមានម្នាក់ឈ្មោះជួងសុភិរុនជាមនុស្សចំណិតរបស់អង្គការស្រីចន្ទធូលោកវ៉ាន់សុភ័ក្របន្តថាមនុស្សទាំង8នាក់នោះត្រូវបានបញ្ជូនទៅតុលាការដើម្បីចាត់វិធានការតាមច្បាប់កាលពីម្សិលមិញនេះលោកថាដើមចមដែលឈានដល់ការខាត់ខ្លួនពួកគេទាំង8នាក់នោះដោយសារកម្មកររបស់អង្គការស្រីចន្ទធូទន្ទ្រានយកដីរដ្ឋខុសច្បាប់ប្រមាណថ្ងៃក្រោយមកនេះគាត់ទៅគុំព័ន្ធបន្ថែមហើយគាត់យកកូនឈើទៅដាំនៅក្នុងសកាស្របរដ្ឋឥឡូវយើងទូទៅតុលាការឥឡូវនឹងខាងតុលាការគេនឹងតោបទេវិធីយ៉ាងមិនទៀតរបស់តុលាការសុខអីប៉ុណ្ណៃយ៉ាងម៉េចVOD មិនអាចសុំការបំភ្លឺពីអង្គការស្រីចន្ទធូបានទេនៅថ្ងៃនេះអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកលោកអៀងមេងលីដែលអះអាងថាតាមដានករណីនេះជំរុញទៅមន្ត្រីតុលាការធ្វើការស៊ើបអង្កេតលើកម្មករទាំង8នាក់នោះនិងអង្គការស្រីចន្ទធូរួមទាំងមន្ត្រីរដ្ឋមួយចំនួនទៀតដែលចេញលិខិតផ្ទេរកម្មសិទ្ធិដីធ្លីឲ្យអង្គការរូបនោះកាលពីឆ្នាំ2018លោកថាបើតុលាការឯករាជ្យត្រូវធ្វើការឈលលើគោលការណ៍អព្យាក្រឹតដើម្បីផ្ដល់យុត្តិធម៌ដល់ភាគីដែលពាក់ព័ន្ធបើសិនជាគេរកឃើញថាករណីនេះដីលក់ដីធ្លីដីរបស់រដ្ឋពិតប្រកបមែនអានឹងអ្នកដែលពាក់ព័ន្ធនឹងត្រូវតែតុលាការស្វែងរកយកមកផ្ដន់ទោសទៅតាមវិធីនៃច្បាប់ឲ្យបានត្រឹមត្រូវជៀសវាងគេថាអនុវត្តច្បាប់នឹងមានស្តង់ដារ2អនុវត្តតែចំពោះតែអ្នកត្រីត្រអ្នកឆ្លូត្រង់អ្នកដែលមានអំណាចមានបុណ្យស័ក្តិនឹងអត់អនុវត្តអញ្ចឹងណាកាលពីថ្ងៃទី2ខែមេសាឆ្នាំ2018អភិបាលស្រុកអូរាំងលោកនងនុនណារី
បានចេញលិខិតផ្ទេរសិទ្ធិកាន់ការប្រើប្រាស់ដីធ្លីចំការស្រោរបស់រដ្ឋនៅខាងមុខទីស្នាក់ការសង្កាត់រដ្ឋបាលព្រៃឈើអូររៀងស្ថិតនៅភូមិពូរ៉ាងឃុំសែនមនោរម្យស្រុកអូររៀងខេត្តមណ្ឌលគិរីទៅឲ្យអង្គការស្រីចន្ទធូហើយថែមទាំងមានប្រធានសាខាពន្ធដារខេត្តមណ្ឌលគិរីលោកហេងស៊ីប៉ាបោះត្រាបង់ពន្ធចូលរដ្ឋកាលពីថ្ងៃទី30ខែមេសាឆ្នាំ2018ផងដែរលោកអ្នកនាងជាទីមេត្រីព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះបន្តពីព័ត៌មានអន្តរជាតិទស្សនកិច្ចជននឹងបានទស្សនាបទវិភាគស្ដីពីការទទួលស្គាល់សមិទ្ធផលព្រំដែនជាមួយវៀតណាមបន្សល់ទុកចំនួនផ្ទៃក្នុងដែរឬទេព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដោយលោកពៅមេតាសម្រាប់ព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិនៅថ្ងៃនេះស្ដីអំពីអ្នកនយោបាយនៅក្នុងប្រទេសដែលរីកចម្រើនចំណាយពេលតិចតួចក្នុងការដោះស្រាយទំនាស់អ្នកនយោបាយនៅតាមបណ្ដាប្រទេសនានាក្នុងពិភពលោកតែងតែមានការតស៊ូគ្នាជាបន្តបន្ទាប់ដោយសារតែទស្សនៈនយោបាយរបស់ពួកគេខុសៗគ្នាគ្រាន់តែថានៅក្នុងប្រទេសដែលមានការរីកចម្រើនពួកគេបានប្រើពេលតិចតួចតែប៉ុណ្ណោះក្នុងការតស៊ូគ្នានៅក្នុងប្រទេសដែលមានសេដ្ឋកិច្ចមិនសូវរីកចម្រើនឬប្រទេសដែលកំពុងតែពឹងផ្អែកទៅលើជំនួយឬកម្ចីអ្នកនយោបាយបានប្រើពេលច្រើនក្នុងការតស៊ូគ្នាការតស៊ូគ្នានោះទៀតសោតរហូតដល់ចាត់ទុកគ្នាជាសត្រូវសួរពូជឬមានការប្រើគ្រប់មធ្យោបាយដើម្បីយកឈ្នះយកចាញ់ដែលឈានដល់ការសម្លាប់គ្នាទៀតផងបើពិនិត្យទៅលើប្រទេសជឿនលឿនវិញពួកគេភាគច្រើនចំណាយពេលក្នុងអំឡុងការបោះឆ្នោតតស៊ូគ្នាឬជជែកវាយប្រហារគ្នាការតស៊ូគ្នានោះទៀតសោតគឺមិនមែនជារឿងបុគ្គលឬជារឿងកំពេចកំពុកនោះទេគឺជារឿងរបស់ជាតិធ្វើយ៉ាងណាឲ្យប្រទេសជាតិទីចម្រើនធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋបានសុខឬធ្វើយ៉ាងណាឲ្យមានឥទ្ធិពលរបស់ប្រទេសនៅលើឆាកអន្តរជាតិការបោះឆ្នោតជ្រើសរើសប្រធានាធិបតីទី45របស់សហរដ្ឋអាមេរិកកាលពីចុងឆ្នាំ2016មានការវាយប្រហារគ្នាខ្លាំងៗរវាងលោកដូណាល់ត្រាំជាបេក្ខជនខាងគណៈបកសាធារណរដ្ឋនិងលោកស្រី Hillary Clinton មកពីគណៈបកប្រជាធិបតេយ្យវោហារសាស្ត្រនយោបាយវាយប្រហារគ្នារហូតដល់លោកត្រាំប្រមានប្តឹងលោកស្រី Clinton ទៅលើកំហុសនានាពេលដែលលោកស្រីកាន់តំណែងជារដ្ឋមន្ត្រីក្រសួងការបរទេសដើម្បីទាញលោកស្រីចូលពន្ធនាគារប៉ុន្តែក្រោយលទ្ធផលនៃការបោះឆ្នោតចេញជាផ្លូវការភ្លាមលោកស្រី Clinton បានប្រកាសអបអរសាទរដល់លោកដូណាល់ត្រាំដែលទទួលបានជ័យជំនះហើយចំណែកលោកត្រាំក៏បានប្រកាសមិនបន្តការប្តឹងប្តល់អ្វីដល់លោកស្រី Clinton ហើយក៏បានថ្លែងអំណរគុណដល់លោកស្រី Clinton ដែលបានប្រឹងប្រែងក្នុងការបំពេញការងារជូនប្រទេសជាតិនៅពេលកន្លងមកចាប់តាំងពីក្រោយការបោះឆ្នោតលោកដូណាល់ត្រាំឡើងកាន់តំណែងមិនបានចំណាយពេលក្នុងការទាស់ជាមួយគណៈបកប្រជាធិបតេយ្យចំណែកគណៈបកប្រជាធិបតេយ្យក៏មិនបានយកលេសអ្វីផ្សេងមកវាយប្រហារគ្នាផងដែរគឺពួកគេជជែកគ្នាតែទៅលើគោលការណ៍ច្បាប់និងសេចក្តីសម្រេចនានានៅក្នុងសភាតែប៉ុណ្ណោះចំណែកអង់គ្លេសក៏មានការខ្វែងគំនិតគ្នាពីការចាកចេញពីសមាជិករបស់សហភាពអឺរ៉ុបឈានដល់ការបោះឆ្នោតប្រជាមតិកាលពីឆ្នាំ2016ប្ដូរពីនាយករដ្ឋមន្ត្រី David Cameron ទៅជានាយករដ្ឋមន្ត្រីដែលមានលោកស្រី Theresa Mayបន្តមកនៅខែកក្កដាឆ្នាំ2019មានការបោះឆ្នោតដូរបន្តទៀតទៅឲ្យលោក Boris Johnson
បញ្ហាធំនៅអង់គ្លេសរវាងអ្នកនយោបាយគឺការចាកចេញពីសមាជិករបស់អឺរ៉ុបពួកគេប្រឹងប្រែងដោះស្រាយមិនយកពេលវេលាទាស់វាយប្រហារគ្នាទៅវិញទៅមកនោះទេក្រៅពីសហរដ្ឋអាមេរិកនិងអង់គ្លេសអ្នកនយោបាយនៅតាមបណ្ដាប្រទេសរីកចម្រើនផ្សេងៗទៀតក៏មានអេរិយាបតប្រហាក់ប្រហែលគ្នានេះដែរនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែននៅសប្តាហ៍មុនបានចុះហត្ថលេខាជាមួយភាគីវៀតណាមទទួលស្គាល់ជាផ្លូវការការបោះបង្គោលព្រំដែនបាន 84% មកនេះបើទោះបីជាមានការរិះគន់ថាខ្សែបន្ទាត់ព្រំដែនកម្ពុជាខាតបង់ក៏ដោយករណីនេះបង្កើតជាសំណួរថាតើការទទួលស្គាល់សមិទ្ធផលព្រំដែនជាមួយវៀតណាមនឹងបន្សល់ទុកចំនួនផ្ទៃក្នុងដែរឬទេលោកញឹមសខនរៀបរៀងបទវិភាគនេះការបបង្គោលព្រំដែនចាប់ពីទសវត្ស80មកត្រូវបានអ្នកមិននៅក្នុងជួររដ្ឋាភិបាលចោទថារដ្ឋាភិបាលធ្វើឲ្យបាត់បង់ទឹកដីបន្ថែមទៀតទៅប្រទេសវៀតណាមក៏ប៉ុន្តែបកកណ្ដាលអំណាចរបស់លោកហ៊ុនសែនវិញអះអាងថាការកំណត់ខណ្ឌសីមាកន្លងមកកម្ពុជាមិនបានបាត់បង់ទឹកដីសូម្បីតែ1មីលីម៉ែត្រទៅប្រទេសជិតខាងដោយការចោទប្រកាន់នោះឡើយភាពចម្រូងចម្រាសនេះរដ្ឋាភិបាលបានប្រើប្រព័ន្ធច្បាប់ចាប់ខ្លួនអ្នករិះគន់មួយចំនួនដាក់ពន្ធនាគារក្នុងនោះមានអតីតតំណាងរាជគណៈបកប្រឆាំងលោកអ៊ុំសមានលោកហុងសុខានិងអ្នកឃ្លាំមើលមួយចំនួនទៀតរួមទាំងលោករងឈុនផងដែរជាការកត់សម្គាល់ទោះបីជាមានការខ្វែងគំនិតគ្នាបែបនេះក្តីការបបង្គោលព្រំដែននេះរដ្ឋាភិបាលសម្រេចបាន 44% ហើយជាមួយនឹងភាគីវៀតណាមក្នុងកិច្ចប្រជុំមួយនៅឯប្រទេសវៀតណាមកាលពីសប្តាហ៍មុននាយរដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានចុះហត្ថលេខាជាមួយនឹងនាយរដ្ឋមន្ត្រីវៀតណាមលោកវៀនស៊ុនហ្វុកទទួលស្គាល់ជាផ្លូវការនៅខ្សែបន្ទាត់ព្រំដែនដែលបានបោះរួចនេះសំណួរត្រង់ថាតើក្រៅចុះហត្ថលេខាទទួលស្គាល់ព្រំដែនបែបនេះបន្សល់ទុកចំនួនឬទេក្រុមអ្នកវិភាគនិងអ្នកខ្លំមើលបញ្ហាសង្គមបានបង្ហាញការយល់ឃើញផ្សេងៗពីគ្នាលើបញ្ហានេះសមាជិកក្រុមប្រឹក្សាខ្លំមើលកម្ពុជាលោករងឈុនបានមានប្រសាសន៍ថាតាមការចុះពិនិត្យជាក់ស្ដែងនិងជួបពរដ្ឋរស់នៅតាមតំបន់ព្រំដែនដែលលោកថាសុំមិននិយាយលើផែនទីនិយាយតែលើផែនដីជាក់ស្ដែងលោកថាបង្គោលព្រំដែនមួយចំនួនត្រូវបានបោះចូលដីស្រែចម្ការប្រជាពលរដ្ឋខ្មែរអ្នកឃ្លាំមើលរូបនេះបង្ហាញការយល់ឃើញថាបើរដ្ឋាភិបាលមិនពិចារណាឡើងវិញអំពីភាពមិនប្រក្រតីនេះទេលោកថាខ្សែបន្ទាត់ព្រំដែននេះនឹងបន្សល់ទុកនៅចំនួនដល់ក្មេងចំនួនក្រោយទៅថ្ងៃអនាគតការចុះហត្ថលេខាទទួលយកដោយភាពចម្រុងចម្រាស់បែបនេះវានឹងបន្សល់ទុកភាពមិនច្បាស់លាស់ទៅដល់មនុស្សចំនួនក្រោយអញ្ចឹងមុននឹងយើងចុះហត្ថលេខាទទួលយក 84% ដែលត្រូវបានបោះនឹងធ្វើម៉េចយើងត្រូវធ្វើការពិនិត្យឡើងវិញហើយឲ្យចុះសម្រងគ្នាគ្រប់ភាគីសង្គមស៊ីវិលក៏ដូចជាអ្នកនយោបាយអាចទទួលយកបានទាំងអស់គ្នាហ្នឹងហើយបានជាការល្អប្រសើរកម្ពុជានិងវៀតណាមមានព្រំដែនគោករួមគ្នាប្រវែង1270គីឡូម៉ែត្រក៏ប៉ុន្តែគណៈកម្មការព្រំដែនកម្ពុជាធ្លាប់អះអាងថាចំណុចដែលនៅសេសសល់ 14% ទីនោះមាននៅតំបន់ដាក់ដាំស្ថិតនៅក្នុងខេត្តមណ្ឌលគិរីចំណុចខ្លះទៀតនៅខេត្តស្វាយរៀងនិងនៅខេត្តកណ្ដាលជាដើមអតីតតំណាងរាជគណៈបកប្រឆាំងដែលសកម្មបញ្ហាព្រំដែនគឺលោកអ៊ុំសំអានបានមានប្រសាសន៍ថាការទទួលស្គាល់ខ្សែបន្ទាត់ព្រំដែននៅពេលនេះកម្ពុជាបាត់បង់ទឹកដីមួយផ្នែកទៀតទៅប្រទេសវៀតណាមនិងបន្សល់ទុកចំនួននៅក្នុងប្រវត្តិសាស្ត្របើគ្មានអ្វីប្រែប្រួលទេដោយលោកថាការកំណត់ព្រំដែននេះធ្វើតាមសិទ្ធិសញ្ញាខុសច្បាប់ឆ្នាំ1985
លោកអ៊ុំសមានបានអះអាងថាសន្ធិសញ្ញា1985ត្រូវបានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានប្រកាសមុខភាពឬក៏លុបចោលរួចទៅហើយប៉ុន្តែលោកថារដ្ឋាភិបាលបានធ្វើឲ្យសន្ធិសញ្ញាព្រំដែនដែលស្ថិតនៅក្រោមសម័យការគ្រប់គ្រងរបស់វៀតណាមនោះបានរស់ឡើងវិញរហូតកំណត់ព្រំដែននៅពេលនេះនៅឆ្នាំ1985លោកហ៊ុនសែនកាលនោះក៏ជារដ្ឋមន្ត្រីការបរទេសសញ្ញាជាមួយនឹងរដ្ឋមន្ត្រីការបរទេសវៀតណាមគ្វៀងកូថៃនោះគឺយួនជាអ្នករៀបចំសន្ធិសញ្ញានឹងទាំងអស់ដូច្នេះការចុះហត្ថលេខាលើសន្ធិសញ្ញានឹងគឺធ្វើទៅតាមដែលយួនគេរៀបចំមកយើងចុះហត្ថលេខាដូច្នេះមិនអាចយកមកបោះមកគោលទៅការពៀបុរៈភាពទឹកដីយើងបានទេប៉ុន្តែប្រធានរដ្ឋមន្ត្រីសភាកម្ពុជារបស់រដ្ឋាភិបាលនិងជាប្រធានក្រុមស្រាវជ្រាវព្រំដែនលោកបណ្ឌិតសុកទូចវិញបានពន្យល់ផ្សេងពីនេះលោកអះអាងថាក្រោយរដ្ឋាភិបាលចុះហត្ថលេខាខ្សែបន្ទាត់ព្រំដែនដែលបានបោះរួចហើយនឹងក្លាយជាតំបន់សន្តិភាពនិងអភិវឌ្ឍយើងគិតថាវាប្រែក្លាយទៅជាតំបន់4គឺទី1តំបន់មិត្តភាពទី2គឺតំបន់ដោះដូរទី3គឺតំបន់ទប់ស្កាត់នៃការហូរចេញហូរចូលនៃគ្រឿងញៀននិងការជួញដូរមនុស្សហើយចំណុចទី4យើងដឹងហើយព្រំដែនឲ្យក្លាយទៅជាព្រំដែនអភិវឌ្ឍបើសិនជាយើងបង្កើតព្រំដែនសត្រូវនៅក្នុងសតវត្សទី21នេះគ្មានអ្នកឆ្នះមានអ្នកចាញ់ទេលោកសុកទូចពន្យល់ទៀតថាសន្ធិសញ្ញាព្រំដែនឆ្នាំ1985មិនធ្វើឲ្យភាគីណាមួយបាត់បង់ទឹកដីនោះទេដោយលោកថាការបោះបង្គោលព្រំដែនបច្ចុប្បន្នយកតាមផែនទីបន្សល់ទុកពីសម័យបារាំងឬហៅថាកូសាំងស៊ីនគឺយកកូសាំងស៊ីនហ្នឹងធ្វើជាផែនទីដែលយើងឯកភាពរវាងវៀតណាមកម្ពុជានឹងបាទរឿងយក858អីអានេះគឺគ្រាន់បន្តនិរន្តរភាពតែនិយាយអំពីការព្រំដែនត្រូវកំណត់ព្រំដែនឲ្យបានច្បាស់លាស់វាជា point មួយវាជាចំណុចមួយដែលចាប់ដើមតែប៉ុណ្ណឹងទេបាទក៏ប៉ុន្តែលោកអ៊ុំសំអាតអះអាងថាសន្ធិសញ្ញាព្រំដែនឆ្នាំ1985នោះសូម្បីតែអតីតព្រះមហាក្សត្រព្រះនរោត្តមសីហនុក៏ព្រះអង្គមិនទទួលស្គាល់ដែរសន្ធិសញ្ញាពេញផ្លែឆ្នាំ2005ហ្នឹងគឺសម្ដេចតាលោកបដិសេធដែររហូតដល់ទៅធ្វើឲ្យលោកហ៊ុនសែនក៏គម្រាមសម្ដេចតាហើយនឹងគម្រាមព្រះមហាក្សត្រសព្វថ្ងៃតែបើសិនជាប្រងមិនចោះត្រីការទេនឹងរំលាយរបបប្រជានិយមឃើញមានថាសម្ដេចតាក៏ដឹងថានឹងបាត់បង់ទៅដែរមិនក៏អត់ទទួលស្គាល់សន្ធិសញ្ញាពេញផ្លែឆ្នាំ2005ហ្នឹងអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយលោកបណ្ឌិតមីនីបានវិភាគថាប្រវត្តិនៃវិបត្តិព្រំដែនកម្ពុជាវៀតណាមបង្កើតជាចម្ងល់ធំធំពីរដល់ក្មេងចំនួនក្រោយអ្នកវិភាគរូបនេះបានបញ្ជាក់ថាចម្ងល់ទី1ហេតុអ្វីបានជារដ្ឋាភិបាលយកសន្ធិសញ្ញាដែលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបានលុបចោលទៅហើយនោះមកធ្វើជាបន្ទាត់ព្រំដែនវិញនិងចម្ងល់ទី2ហេតុអ្វីរដ្ឋាភិបាលបន្តបោះបង្គោលព្រំដែនជាមួយនឹងប្រទេសជិតខាងទាំងគ្មានការឯកភាពជាតិបែបនេះការកំណត់ព្រំដែនមួយដែលអាចមានស្ថិរភាពនិងសន្តិភាពយូរអង្វែងរវាងប្រទេសជាខាងហ្នឹងគឺរឿងសំខាន់គឺការឯកភាពជាតិនៅខាងក្នុងស្រុកយើងនេះសិនយើងឃើញពីមុនមកក៏មានទំនាស់ចឹងដែរខ្មែរហ្នឹងគឺទាស់ទែងគ្នាជាមួយនឹងគ្នាឯងរត់ទៅពឹងគេហើយដល់ពេលយើងទៅពឹងគេទៅវាត្រូវបាត់ទៅនេះបន្តិចបាត់ទៅនោះបន្តិចរហូតបច្ចុប្បន្នដែលយើងនៅសល់ប៉ុណ្ណឹងបើតាមលោកមាសនីខ្សែបន្ទាត់ព្រំដែនបែបនេះនឹងបន្សល់ទុកនៅចំនួនជាប្រវត្តិសាស្ត្រទៅថ្ងៃអនាគតចំណែកឯរដ្ឋាភិបាលនឹងទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រប្រសិនបើក្មេងជំនាន់ក្រោយរកឃើញថាការបបង្គោលព្រំដែនជាមួយប្រទេសវៀតណាមនេះពិតជាបានបាត់បង់ទឹកដីកម្ពុជាពិតមែនយ៉ាងនេះក្តីអតីតគណៈបកសង្គ្រោះជាតិតាមរយៈសេចក្តីថ្លែងការណ៍ចុះថ្ងៃទី5ខែតុលាបានចោទថា
ការដែលរដ្ឋាភិបាលចុះហត្ថលេខាទទួលស្គាល់បន្ទាត់ព្រំដែន 84% ជាមួយវៀតណាមនេះថាជាការកាត់ដីខ្មែរឲ្យទៅវៀតណាមដោយស្របច្បាប់អតីតគណៈបកប្រឆាំងដែលបានរំលាយទៅហើយនោះបានអះអាងទីថាខ្លួននឹងសាររើឡើងវិញនៅសន្ធិសញ្ញាព្រំដែនជាមួយនឹងប្រទេសវៀតណាមនេះដើម្បីការពារបូរណភាពទឹកដីកម្ពុជាស្របតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិងរដ្ឋធម្មនុញ្ញកម្ពុជាលោកអ្នកនាងជាទីមេត្រីមុននឹងបញ្ចប់កម្មវិធីព័ត៌មានទ្រទួនឡាញ VOD ខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗដូចតទៅអតីតចៅសង្កាត់កោះដាច់និងអតីតប្រធានកងអង្គរៈមេបពប្រឆាំងដែលរងការវាយប្រហារធ្ងន់ធ្ងរពីសំណាក់ជនមិនស្គាល់មុខបង្ហាញក្តីបារម្ភពីសុខភាពផ្ទាល់ខ្លួនក្រោយពីសមត្ថកិច្ចនៅតែមិនទាន់ចាប់ខ្លួនជនល្មើសបានសង្គមស៊ីវិលយល់ថាប្រសិនបើសមត្ថកិច្ចនៅតែមិនអាចចាប់ខ្លួនជនដៃដល់បានពិតជាបង្កហានិភ័យដល់ជនរងគ្រោះព្រមទាំងធ្វើឲ្យប៉ះពាល់ដល់ប្រព័ន្ធយុត្តិធម៌ផងដែរកាលពីចុងសប្តាហ៍មុនកម្មកររាប់ពាន់នាក់បម្រើការងារនៅរោងចក្រមួយក្នុងខេត្តពោធិ៍សាត់បានបិទផ្លូវតវ៉ានៅផ្លូវជាតិលេខ5ជាច្រើនម៉ោងដើម្បីទាមទារឲ្យអាជ្ញាធរពាក់ព័ន្ធដោះស្រាយវិវាទការងារជូនពួកគេប៉ុន្តែនៅថ្ងៃនេះកម្មករទាំងនោះបានសម្រេចចូលធ្វើការងារវិញបន្ទាប់ពីធ្វើការសន្យាដោះស្រាយបញ្ចប់វិវាទនៅចុងសប្តាហ៍នេះតុលាការខេត្តមណ្ឌលគិរីនៅព្រឹកថ្ងៃនេះបានសួរនាំកម្មកររបស់លោកអបញ្ញាស្រីចន្ទូមានមនុស្សចំនួន8នាក់ពាក់ព័ន្ធនឹងធ្វើសកម្មភាពដាំបង្គោលថ្មពាត់យកដីចំការរបស់រដ្ឋកាលពីម្សិលមិញនេះមន្ត្រីសង្គមស៊ីវិលចំណេញទៅមន្ត្រីតុលាការធ្វើការឈរលើគោលការណ៍ឯករាជ្យដើម្បីផ្ដល់យុត្តិធម៌ដល់ភាគីពាក់ព័ន្ធទាំងនោះលោកអ្នកនាងជាទីមេត្រីកម្មវិធីព័ត៌មានទ្រទួនឡាញ VOD ដែលបានផ្សាយជូនទស្សនិកជនទេសនានៅពេលនេះចាប់តែប៉ុណ្ណេះសូមអរគុណនិងសូមជម្រាបលា